បាទសិស្សៗបងប្អូនថ្នាក់ទី12បាទនេះគឺជាមេរៀនបន្តបញ្ញើតទៅជាមួយនឹងភាពជាប់នៃអនុគមបាទអញ្ចឹងភាពជាប់អនុគមនេះគឺមេរៀនដែរបន្តពីមេរៀនលីមីតបាទខាងនេះគឺចំណុចបាទទី3បាទភាពជាប់នៅលើចន្លោះបាទអញ្ចឹងកន្លែងនេះគឺថាបាទអនុគមអាចជាប់នៅលើចន្លោះបាទ AB លុះត្រាតែបាទចំពោះគ្រប់ x ជារបស់ចន្លោះបើកនោះមានន័យថាវាជាប់គ្រប់ចំពោះគ្រប់តម្លៃ x នៅលើចន្លោះបាទបើកនោះអញ្ចឹងដូចគ្នាដែរគេថាចំពោះអនុគម s បាទជាអនុគមជាប់នៅលើចន្លោះបាត់ AB បាទលុះត្រាតែគេទី1គឺ s ជាប់នៅលើចន្លោះបើក AB ទី2គឺ limit x ជិតជិត a ក្បាលបូកនៃ s នៃ x ស្មើ s នៃ aបាទនឹង limit x ជិតជិត b ក្បាលដកបាទ n x ស្មើ n b បាទកន្លែងនេះចង់បញ្ជាក់ថាដើម្បីឲ្យអនុគមជាប់នៅលើចន្លោះ a b ទី1គឺត្រូវជាប់នៅលើចន្លោះបើកទី2គឺត្រូវជាប់នៅចន្លោះ a ហើយទីត្រង់ចំណុច a ហើយទី3គឺជាប់ត្រង់ចំណុច b បាទបើសិនវាគ្រប់លក្ខខណ្ឌហ្នឹងអនុគម s នឹងជាប់នៅលើចន្លោះ a b មូលហេតុអីមិនអញ្ចឹងដោយសារនៅពេលវាជាប់គ្រប់ x ជារបស់ចន្លោះបើក a b ហើយវាជាប់ត្រង់ a ជាប់ត្រង់ b នោះវានឹងជាប់នៅលើបាទចន្លោះបាត់ ab បាទកន្លែងនេះគឺចង់បញ្ជាក់ប៉ុណ្ណឹងណាបាទសិក្សាភាពជាប់នៃអនុគមនីមួយៗខាងក្រោមនៅលើចន្លោះដែលឲ្យបាទនេះគឺចន្លោះបាទ01បាទនេះគឺចន្លោះបាទនេះគឺមជ្ឈមរង្វង់បាទអញ្ចឹងយើងមើលដំណោះស្រាយណាទី1គឺដោយ sបាទមិនកំណត់ត្រង់ x ស្មើ1នៅពេលព្រោះនៅក្នុងចន្លោះពី0ទៅ2ណាពី0ទៅ2ហ្នឹងគឺមាន1នៅក្នុងហ្នឹងអញ្ចឹងនោះអនុគមមិនជាប់ត្រង់ x ស្មើ1ទេដោយសារអនុគមមិនជាប់ត្រង់ x ស្មើ1ដូចនេះអនុគមហ្នឹងមិនជាប់គ្រប់តម្លៃ x ជារបស់ចន្លោះបាត់បាទពី0ទៅ2ទេបាទអញ្ចឹងទី1គឺមានន័យថាអនុគមហ្នឹងគឺមិនជាប់បាទទី2គឺបាទយើងបានឲ្យគេដោយសារ y ស្មើនឹង sin x ជាអនុគមកំណត់ចំពោះបាទគ្រប់ x ជារបស់ a នៅវីដេអូមុននោះតាមលក្ខណៈភាពជាប់នៃអនុគមគេថាវាជាប់នៅលើចន្លោះបើកបាទពី0ទៅ pi ម្យ៉ាងទៀតដោយសារ limit x ជិត0ក្បាលបូកមានន័យថាឥឡូវទៀតថាយើងគិតចន្លោះ0បាទនេះពី pi ណាបាទអញ្ចឹង0ក្បាលបូកខាងនេះបាទអញ្ចឹង0ក្បាលបូកស្មើ s នេះ0បាទ sin 0ស្មើ0បាទអញ្ចឹងកន្លែងនេះមានន័យថាវាជាប់ត្រង់ x ស្មើ0អញ្ចឹងយើងបានជាប់ខាង0នេះហើយមានន័យថាជាប់ខាងនេះបាទដូចគ្នាដែរនៅពេលដែល limit x ជិត 2π នៃបាទ sin x ស្មើនឹង sin 2π ស្មើនឹង s នៃ 2π បាទស្មើ0ដែរអញ្ចឹងមានន័យថាវាជាប់ត្រង់កន្លែងនេះអញ្ចឹងដោយសារវាជាប់ត្រង់0ហើយនឹង 2π ហើយវាជាប់នៅលើចន្លោះបើកបាទ0ទៅ 2π អញ្ចឹងនាំឲ្យ sស្មើ y ស្មើ sin x ហ្នឹងជាអនុគមដែលជាប់លើចន្លោះបាទ0ទៅ 2π បាទទី4ភាពជាប់នៃអនុគមបណ្ដាក់តាមពិតអនុគមនរណានេះបើសិនជាបាទយើងសិក្សាក៏បានមិនសិក្សាក៏បានពីព្រោះបាទកន្លែងនេះគេចង់បញ្ជាក់ថាបាទនៅពេលដែលបងប្អូនមានអនុគម z បាទជាប់ត្រង់ z ហើយអនុគម s មួយទៀតបាទជាប់ត្រង់បាទ z នៃ z មានន័យថាអធិបន s យើងគឺបាទ z នៃ x អញ្ចឹងគេចង់និយាយថាបាទ z នៃ z ជាប់នោះអនុគមបណ្ដាក់ s មូល z បាទ s មូល z ឬក៏ s ដែលមានអធិបាទ z នៃ x ហ្នឹងគឺវាជាប់ត្រង់ x ស្មើ z ដែរបាទអញ្ចឹងទៀតថាលោកគ្រូមានអនុគមនេះអនុគមហាសនៃ x បាទហានេ x ហើយក្នុងនេះបាទគឺអីគេថា z នេះ x ចុះបាទត្រង់ x មក0បាទសិក្សាពីជាប់ត្រង់ x មក0បាទអញ្ចឹងកន្លែងនេះខ្ញុំតាំង n x មកប៉ុណ្ណឹងដោយសារជាអនុគមសន្ទានជាប់ត្រង់ x មក0ព្រោះកន្លែងនេះគឺ0បូក2 0មានន័យណាហើយ z នេះ x បាទយើងតាំងវាគឺប៉ុណ្ណឹងបាទ z x មកតម្លៃដាច់ខាត x ជាប់ត្រង់ x ស្មើ0នាំឲ្យអនុគមហាសនៃ x បាទហាសនៃ x បញ្ជើងគឺបាទយើងមានអីគេ z មូល s
mình đi tha ba ăn cùng mình đặt thiệp năng x ba chẳng nói mà vì chỉ ăn cùng chỗ trong x mà xôn mình đi tha ba sân chia dương dê dê này x mà đồng lại để khai này x mình chẳng nói về đài là bốn dê ăn cùng ha này x đài là mà kế dê mù ai ba này x nắng cứ mà kế mà dê ai ba này x chúng đưa ra ba x cho hợp trong x mà số nữa chúng ai này cho hợp trong x mà số chúng nom ở z một ai này nó cũng cho hợp trong x mà số này ba chúng muốn chọn ba làm sao mà điền trong chấm này là cụ miền ba lùm hạt mới chấm đuôi nhé thì mỗi cái miền ăn cùng ái cùng nọ đòi và bản năng xuống núi xuống tha ta ái chỉ ăn cùng chọn lời cho lọt ba đi thực tế thứ pì cầm nát máy ấy đã thuở ăn cùng con cáo chứ ăn cùng chùa bạn chẳng ăn này bằng vía mình đi thay đổi đàn cầm nát ta ní mình đi trong ná ní mình đi trong ná hà ní mình đi trong ná bạn chẳng ba video của tôi cứ chọc tập này bà ở quân chung quốc ca tôi xin video này.